បាទគោរពជំរាបសួរលោកយាយលោកតាមីងពូសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទថ្ងៃនេះខ្ញុំបាទសម្បត្តិជនបានធ្វើដំណើរមកដល់ខាងនេះចុងអីទៅចុងភូមិអំពូមីងបាទសាគូនេះបាទនេះខ្ញុំមកពេលរសៀលបាទឲ្យទទួលបានដំណឹងអំពីអ៊ំស្រីដែលគាត់នៅខាងចុងភូមិហើយមានកូនប្រុសគាត់នៅរៀនសូត្រហើយជួបការលំបាកការខ្វះខាតហើយថ្ងៃនេះខ្ញុំបានមកដល់គ្រួសារគាត់ហើយអំពូមីងលោកយាយលោកតាបាទឲ្យទុកលំបាកខ្សែជីវិតរបស់អ៊ំស្រីយ៉ាងណានោះមានតែគ្រប់អញ្ជើញនិយាយតាបងប្អូនបាទទាំងអស់គ្នាទៅជួបអ៊ំស្រីជាមួយខ្ញុំបាទជំរាបសួរអ៊ំបាទហើយលើកថានៅដូចជា2នាក់កូនឯងហើយខ្ញុំនៅ2នាក់ម៉ែកូនហើយខ្ញុំនៅក្នុងដីប្អូនកាលពីមុនគេយកលុយតែលើគេជុកយកលុយហើយគេខ្ញុំកូនខ្ញុំព្រៀនកូនខ្ញុំវានៅតូចវានៅអាយុជាង10ឆ្នាំតែខ្ញុំខ្វះខាតលុយកូនរៀនសូត្រអីហ្នឹងរាល់ថ្ងៃខ្ញុំពិបាកដែរហ្នឹងតែកូនខ្ញុំវាចេះឲ្យទឹកចិត្តខ្ញុំវាទៅហាត់បដាហាត់អីដើម្បីយកលុយយកកាក់មកដើម្បីជីវភាពទិញទួចដែរបាទនិយាយតាមបងប្អូនហើយឥឡូវនេះកូនទៅរៀនណាចាកូនទៅរៀនមកវិញហើយអូឥឡូវសុំសួរឈ្មោះអ៊ំបន្តិចសិនអ៊ំខ្ញុំឈ្មោះហឹមផាឡាអ៊ំស្រីហឹមផាឡាបាទបច្ចុប្បន្នហ្មងហើយអ៊ំខ្ញុំ58ហើយ58ណាហើយតាពីរអ្នកម្ដាយកូនហ្នឹងទេខ្ញុំមាន3អ្នកកូនខ្ញុំមួយទៀតក៏ប៉ុន្តែវាជក់ដំណាំជក់អីចឹងទៅវានៅពេញនៅអីយើងបាក់ដើរវាកុំឲ្យថាវាឆ្លងមកអាទូចនេះទៀតចឹងហ្នឹងណាហ្នឹងយើងមកទៅយើងថាស្មើនឹង0ទៅបាត់ចាស្មើនឹង0ហើយដោយឡែកកូនតូចដែលនៅជាមួយ10ឆ្នាំជាងហួរថ្ងៃនេះកូនបើកូនបើហើយកូននេះអត់អីទេល្អខំមានកូននឹងអត់អីទេវាល្អហើយណាមួយហាត់បដាលកន្លែងបដាលហ្នឹងគេល្អគេអត់ឲ្យជក់បរិយអត់ឲ្យជក់ផឹកស្រាផឹកអីទាំងអស់ចាគេល្អដែរគាត់គាត់រៀនថ្នាក់ទី9ហើយអូនប្រកបកូនខ្ញុំទី9ប្រឡងចូលទី10ហ្នឹងហើយប្រឡងឌីប្លូមឆ្នាំហ្នឹងបាទហើយខ្ញុំប្រាប់គាត់ថាកូនឯងកុំអាលតន់អាលហាត់បដាលអីម្ដាយចេះហូសុំបងប្អូនពេលខ្ញុំអត់ចឹងទៅពេលអត់កោចឹងទៅខ្ញុំស្អែកហ្នឹងខ្ញុំទេទៅក្មួយខ្ញុំសុំវា20000អីមកទិញកោ5គីឡូទៅបាន4-10ថ្ងៃទៀតចឹងទៅបាទព្រោះខ្ញុំហូបតែមួយថ្ងៃមួយកំប៉ុងកន្លែមួយពេលព្រោះពួកខ្ញុំហូបបាយតែមួយពេលហាមកចឹងអមចេះដូចថាយើងទិញមក9មក10មកយើងហូបមក9មក10ហ្នឹងទៅហើយពេលយប់អីចឹងទៅនៅសល់បាយកកហ្នឹងកូនខ្ញុំមកទូចហ្នឹងស៊ីទៅអូចាមែនយើងហូបមកពេលហ្នឹងដោយសារយើងសំជីវភាពយើងយើងសំការសំដូចជួនខាមួយថ្ងៃខ្ញុំមានតែ 4-5000 អីចឹងខ្ញុំមិនសំទុកទៅស្អែកទៀតយើងហូបថ្ងៃហ្នឹងយើងគិតស្អែកទៀតបាទហើយដូចកូនខ្ញុំទៅរៀនចឹងវាអត់យកលុយទេវាអត់មានយក100រៀលតែពួកម៉ាក់វាមកយកវាទៅរៀននៅវត្តបឹងប្រៃយើងនេះហើយខ្ញុំទិញម៉ូតូគេមួយដែរ300000ហើយខ្ញុំលេចមួយខែឲ្យគេ50000ចឹងហើយដល់ពេលអត់ទាន់ឲ្យគេអស់វាអត់រៀនជីវាខ្មាស់គេទាន់ឲ្យគេលុយគេអស់ចឹងនេះម៉ូតូនេះអត់ស្មាស់នេះអូនេះមើលមើលបាទនេះនិយាយតាមបងប្អូនបាទម៉ូតូនឹងទិញ300000ណាចាទិញទុកឲ្យកូនជិះទៅរៀនចាវាទៅរៀនអង់គ្លេសបើរៀនរត់គេច្រើនពួកម៉ាក់វាច្រើនមកយកបើទៅរៀនអង់គ្លេសនៅក្រៅឲ្យជួនកាកូនខ្ញុំឈររហូតដល់ម៉ោង6កន្លះកាក់ម៉ូតូគេជិះសុំគេជិះទៅជាមួយចឹងណាហើយខ្ញុំឃើញកូនចឹងខ្ញុំទឹកភ្នែកខ្លាំងពេកខ្ញុំក៏ឆ្លៀតតែគេមកងអូនឯងលក់ចាច់ម៉ូតូនឹងឲ្យអីវិញណាចាំអីឲ្យមួយខែ50000ចឹងដល់ចឹងខែហ្នឹងគេអត់ឲ្យអត់ឲ្យគេនៅសល់តែ100000ទៀតទេហើយវាសឡុតកូនខ្ញុំលេងថាហែងយកម៉ូតូឲ្យអញវិញមកម៉ែឯងអត់ទាន់ឲ្យអញអស់ទេអូដល់ពេលអញ្ចឹងដូចថាក្មេងគ្នាមានចិត្តណាឮគេថាអញ្ចឹងអត់មានជីតែការតាមពិតគេនិយាយលេងទេបាទបាទចឹងនិយាយតាអ៊ំពូមេងសប្បុរសទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទឥឡូវនេះបានមកជួបស្ដាប់ប្រសាសន៍របស់អ៊ំស្រីខាងដើមហើយបាទឃើញថាបានរៀបរាប់ខ្លះចឹងងាកត្រឡប់ទៅខ្ញុំចង់សួរបន្ថែមបន្តិចដើម្បីសួរនេះគឺចង់ឲ្យនិយាយតាបងប្អូនគាត់ដែលគាត់ជាម្ចាស់ជំនួយឬក៏អ្នកទស្សនាទាំងអស់គ្នាបានដឹងពីទុកលំបាកឬក៏សុខទុក្ខរបស់អ៊ំបន្ថែមណាចាដែលសំទោសណាអ៊ំណាគ្រួសាររបស់អ៊ំដែល
គ្រួសារខ្ញុំហ្នឹងគាត់ទៅកោះកុងហ្នឹងគាត់ទៅមានស្រីមានអីហ្នឹងដូចថាគាត់ទៅចោលយើងអញ្ចឹងទៅព្រោះគេវាក្មេងយូរឆ្នាំដល់អំដែលទៅទៅជាង1ឆ្នាំឯងគាត់មានដែរបានតអ្នកតកងមកវិញតអ្នកតនងគាត់មកតតែគាត់មកគាត់អត់ចូលផ្ទះយើងគាត់ចូលផ្ទះម៉ែគេតែគាត់ក្មេងឥឡូវហ្នឹងដឹងដំណឹងថាគេមានគ្រួសារទៀតហើយក៏មិនដែរដឹងថាមានតស្រីថាគេខ្វះស្រីគេនិយាយអញ្ចឹងហើយខ្ញុំមកខ្ញុំហៅគាត់និយាយមុធានភូមិនិយាយអីអីអញ្ចឹងគេថាគេអត់ដឹងគេដឹងតលែងគេដឹងតលែងគេនិយាយតពាកហ្នឹងមិនបាទចុះកូនចៅអីគេមានគាត់មានកូនតែមួយហ្នឹងតែប្រុសមួយហ្នឹងអូកូនបើមួយហ្នឹងហើយគាត់មានឧបត្ថម្ភលុយកាក់ប្រាក់កាសឲ្យគ្នាគាត់ឧបត្ថម្ភឲ្យកូនគាត់រៀនតែគេអត់ឲ្យមកយើងគេអត់ឲ្យអីទេបានខ្លះដែរឲ្យទៅកូនណាឲ្យខ្លះដែរបាទហើយរាល់ថ្ងៃអ៊ំស្រីបាទឃើញថាដល់ពេលយើងញ៉ាំបាយតាមស្ដាប់ប្រសាសន៍សម្ដីរបស់អ៊ំអញគឺបាយមួយថ្ងៃយើងហូបតែមួយពេលទេមកសល់បាយកកបាយក្តាំងអីក៏ទុកឲ្យកូនហូបល្ងាចទៅខ្ញុំអត់ហូបទេអ៊ំសង្កេតអត់មាត់ខ្លួនឯងត្រមឃ្លានត្រមអីដើម្បីទុកឲ្យកូនហើយឃើញថាបើតាមតការនិយាយស្ដីហ្នឹងកូនក៏គ្នាកំឡុងអត់គ្រប់ទៅក្មេងកោសិកាសាច់គ្នាដូចគ្នាទៅរៀនច្រើនម៉ោងព្រោះគូក្បាលគ្នាហត់គ្នាហើយគ្នាអស់កំឡុងហើយអត់មានលុយចាយក្រៅទៀតចា៎ហើយឮថាចាញ់វារៀនមកឆ្លៀតទៅរៀនគួផងឆ្លៀតទៅហាត់បដាលទៀត2 3ត្រឡប់តាមស្ដាប់ហាត់បដាលដល់ម៉ោង6 10នាទីហើយរៀនគួអង់គ្លេសម៉ោង6កន្លះបើអញ្ចឹងមកមុជទឹកមុជអីហើយប្រយទៅទៀតហើយមូលហេតុដែលកូនទៅហាត់បដាលហ្នឹងដឹងមូលហេតុមិនដឹងវាខាងឪវាថាឪវាយល់តែអារម្មណ៍របស់គាត់បើអញ្ចឹងវាក៏យល់តែអារម្មណ៍ខ្លួនវាដែរវាពីមុនមកវាលេងអាបាល់យើងនេះហ៎ក៏ប៉ុន្តែខ្ញុំចេះចេះវាខ្ញុំថាកូនឯងលេងបាល់បានពៀនបានអីអត់បានលួយឲ្យម្ដាយចាយអីអញ្ចឹងណាហើយដល់អញ្ចឹងវាក៏រត់ទៅខាងបដាលហ្នឹងវិញទៅដើម្បីវាយយកប្រាក់រង្វាន់ប្រាក់អីទៅចាកាលវាវាយឯងវាយប៉ុស្អីគេនោះបាន300,000ហើយខ្ញុំថានេះតើទឹកតើអីចឹងដល់យើងនេះយើងឲ្យគ្រូឲ្យអីខ្លះចឹងហេតុសងថ្លៃកគេខ្ញុំច្បាក់គេបាទ7ខែមុនហើយដល់ខ្ញុំសងថ្លៃកគេខ្ញុំអត់សូវចេះច្បាក់គេដែរបានវាយបដាលវាយតែម្ដងហ្នឹងទៅក៏ដែរបានចុះបើទៅវាយទៅចូលហាត់ចាទៅចូលហាត់បាន3ខែអូតែគេថាខែ7ហ្នឹងគេឲ្យវាយទៀតតែយើងចិត្តជាម្ដាយនេះខ្ញុំថាអត់ចង់ឲ្យកូនមកអត់ចង់ស៊ីកលាំងញើសឈាមកូនមានប្រហែលយើងស៊ីប៉ុណ្្នឹងខ្ញុំថាអញ្ចឹងបាទតែវាថាអត់អីហេវ៉ៃម្ដងបែកក្បាលចាញ់គេចាញ់គេដេ5ធ្នេហើយអារម្មណ៍អ៊ំស្រីដែលថាឃើញកូនគ្នាអត់គ្នាទ្រាំទៅវាយដើម្បីយករង្វាន់មកវាមកវាចេះហើយវាប្រាប់យើងថាម៉ាក់ពេលគេវាយចំកូនចូលពោះកូនហ្នឹងកូនអត់ឈឺទេកូនអត់ឈឺទេក្នុងខ្លួនកូនអត់ឈឺទាំងអស់វាមកវាលើកទឹកចិត្តយើងកុំឲ្យយើងនេះហើយចាយើងខ្ញុំមានមើលណាគ្រាន់តែគេថាអនិតស្លាប់យើងនេះជុំអនិតបែកក្បាលហើយយើងនេះជុំខ្ញុំមានមើលបដាលណាខ្ញុំអត់មើលទេទឹកចិត្តម្ដាយម្ដាយធ្លាប់ប៉ះពីវាយកូនដល់ពេលទៅឃើញគេវាយត្រូវអញ្ចឹងអារម្មណ៍ទុកបែវាជាកិលាជាការប្រកួតជាមិត្តភាពមែនប៉ុន្តែឃើញកូនស្លាប់អញ្ចឹងក្រក្ដួលណាអូនបាទវាមានស្លាប់អីវានេះវាងើបវាថាវាអស់ហ្មងបាទពេលវាទៅវាយថ្ងៃហ្នឹងអញ្ចឹងវាទៅទាត់បាល់មួយពួកកផ្លែងពាក់មីអើទាត់យើងភ្នំអីគេភ្នំរៀបឯងមែនតែមិនភ្នំរៀបឯងភ្នំអីគេទេបាទដល់ពេលរួចល្ងាចឡើងវាទៅវាយវាមានកម្លាំងចាអត់កម្លាំងអូបាទហើយអញ្ចឹងងាកត្រឡប់មកជីវភាពនៅក្នុងគ្រួសារភូមិនេះគេហៅភូមិអីគេអ៊ំណាភូមិចុងថ្នល់ដែរមែនមួយដល់សួរហ៎ថ្នល់បទាយហ្នឹងហើយថ្នល់បទាយភូមិថ្នល់បទាយភូមិថ្នល់បទាយចឹងទីសង្កាត់ពុនសាំងខណ្ឌព្រៃភ្នៅចាកន្លែងដែលអ៊ំនៅហ្នឹងភូមិកំណើតដើមអ៊ំនៅហ្នឹងហ្នឹងមែនអត់ទេបបដៃអ៊ំពីមុនមែនអ្នកស្រុកហ្នឹងខ្ញុំអត់អ្នកស្រុកហ្នឹងឯងខ្ញុំអ្នកស្រុកពោធិ៍សាត់អូខាងពោធិ៍សាត់ចាហើយកូនខ្ញុំមកទូចហ្នឹងរៀននៅពោធិ៍សាត់ឯប្តីខ្ញុំហ្នឹងផ្ទះម៉ែគាត់នៅមុខនេះតែគាត់ឲ្យដីយើងនៅហ្នឹងចាមកជួហ្នឹងដីគាត់ទាំងអស់ហ្នឹងក
ាត់ឲ្យនៅរងថ្ងៃហ្នឹងនៅពីមុនយកលុយថ្លៃនៅជួលតែឥឡូវដល់ពេលយើងអត់ទៅតើគាត់ឈប់យកទៅកូនគាត់ឲ្យដឹងទៅណាមកណាចោលយើងហើយគាត់យកទៅអីទៀតអូតែគាត់នឹងក៏អត់ដែរគាត់អត់ដែរតែគាត់ណាគាត់មានដីគាត់មានដីតែគាត់ឈឺងើបអត់រួចទេបាទហើយហើយអ៊ំរងថ្ងៃសុខភាពអីមិនយាយធ្វើអីកាងារអូបាក់ខ្លាំងអូនតែយើងដឹងនិយាយធ្វើអីបើយើងអត់មានលុយមើលហាងដូចភ្នែកអញ្ចឹងយើងបកទាំងសងខាងអញ្ចឹងទឹកភ្នែកហើយនឹងអាចភ្នែកអញ្ចឹងបាទហើយកូនខ្ញុំមិនដូចនឹងវាយថាម៉ាក់ម៉ាក់ឯងទៅទិញថ្នាំមកអឺប្អូនចូលមកច្បាច់ដាក់ភ្នែកខ្ញុំតាចិលធ្វើមកកដាឲ្យតែយើងនេះមកអាប៉ុណ្្នឹងមកធំបានខ្ញុំថាចឹងបាទកាលហ្នឹងខ្ញុំទៅបកនៅប៉ែតស្អីគេគៀនឃ្លាំងហ៎ហើយឥឡូវគេមិនសាយចោលឲ្យប៉ែតហ្នឹងបាទហើយបើនេះយើងទៅតែខ្ញុំមានបានក្រីក្រអីចឹងអូនគាត់ចេះតែនោមមកអញ្ចឹងណាបាទពេលអត់ស៊ីអីចឹងគាត់នោមឲ្យខ្ញុំទៅសុំកគេយកមហូបចឹងទៅបាទហើយជើងហើមជើងជើងហើមតើអត់រួចជើងហើមនិយាយទៅវាឈឺក្បាលជង្គង់ហ្មងបាទឈឺងើបអត់នេះបើគួយចឹងអត់អីទេតែល្ងាចឡើងខ្ញុំចេះដើរហាត់ប្រានមួយគេកុំឲ្យយើងអាសិចណាបាទជើងសិចកាលណាយើងអត់ដើរយើងហើមជើងពូលចឹងទៅបាទប៉ាអូនអើយរាល់ថ្ងៃអ៊ីហួរដើម្បីកូនបើមួយហ្នឹងតែចាំមើលវាមិនវិញតែបើជីវិតយើងវាអស់ធំណាស់ធំហ្នឹងតែធ្វើមិនបាទតែយើងវាចឹងហើយបាយមហូបជីវភាពអីនៅក្នុងផ្ទះរាល់ថ្ងៃឃើញថាយើងអត់ទៅរកអីធ្វើអីបានការងារអីដឹងរកអីបានមិនធ្វើអីបានអត់បានតែសុំបងប្អូនចឹងទៅហើយឬមួយម៉ែក្មេកក៏ឲ្យ4 5000ចឹងតែ4 5000ហ្នឹងយើងទិញមហូបបានហូបមួយថ្ងៃវាងាយបាទថ្លៃ3000ទៅផលិត1000មកវាជូរខ្លះអីខ្លះទៅដល់ថ្ងៃណាយើងអត់មានអីសោះដោះស្រ័យអំអត់សោះដោះស្រ័យខ្ញុំឲ្យកូននេះមកទូចហ្នឹងទៅហូបបាយមួយម៉ែក្មេកខ្ញុំអូចុះចុះអំបានអីអត់ទេតែវាដូចអត់ហើយដែរដូចយើងទៅលោបហើយបាទទីភាពហើយរាល់ថ្ងៃនេះឥឡូវមានទុកលំបាកជីវភាពយ៉ាងម៉េចខ្លះចង់ឲ្យអ៊ំជម្រាបទៅយាយតាបងប្អូនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសគាត់បានមើលខ្សែវីដេអូពីអ៊ំស្រីក៏ដូចជាក្មួយប្រុសបាទបងអូនប្រុសដែលថាគាត់ទៅរៀនណាមកលើកនឹងអាចបានជួបសង្ឃឹមថាបើមានយាយតាបងប្អូនគាត់មានឱកាសមានជំនួយអីផ្សេងៗខ្ញុំនឹងណាត់រលៃពេលថ្ងៃណាដែលប្អូនគាត់អត់ទៅរៀនទៅអីដើម្បីបាននិយាយតាបងប្អូនបានស្គាល់បានអីឃើញផងតែដល់ឡៃសម្រាប់លើកនេះអ៊ំមានការលំបាកអីអ៊ំអាចជម្រាបបន្ថែមនៅក្នុងខ្សែវីដេអូនេះក្មួយនឹងផ្សព្វផ្សាយទៅកាន់និយាយតាបងប្អូនជួយអំពាវនាវការផ្សព្វផ្សាយដើម្បីឲ្យអ៊ំជាភាពដែលថាយើងរងហើយគាត់នៅផ្ទះគេសូមអាស្រ័យនឹងផ្ទះបងប្អូនទេហើយកូនក៏រៀនហើយគាត់ក៏មានជំងឺឈឺស្កាត់បាទតាមដឹងសម្បីតែស្មៅបោចអីក៏មកលយើងពិបាកដោយសារហើមដៃហើមជើងបាទចឹងហើយអ៊ំជម្រាបជាក់ស្ដែងទៅថាទុកលំបាកការខ្វះខាតអីយាយតាបងប្អូនគាត់អាចជួយអីបានអ៊ំណាបាទខ្ញុំរងហើយខ្ញុំពិបាកខ្លាំងជាងគេរឿងកូនខ្ញុំរៀនសូត្រអញ្ចឹងទៅដល់ពេលអត់មានលុយចាក់សាំងចាក់អីម៉ូតូអញ្ចឹងទៅកូនខ្ញុំដើរពីនឹងទៅដល់វត្តសាលាបឹងប្រៃអញ្ចឹងខ្ញុំវាធ្វើម្ដាយខ្ញុំខ្លោចផ្សារខ្លោចអីអញ្ចឹងហើយខ្ញុំចង់ឲ្យកូនខ្ញុំនឹងវារៀនតទៅមុខចឹងទៀតតែវាអត់ដែលមានថាការប្រកាយជាងថាម៉ាក់អើយកូនឈប់រៀនណាអីហើយអត់ទេវាអត់ដែលពេលអត់លុយចឹងដូចថ្ងៃមិញចឹងជាងអត់សូម1000ផឹកទឹកខ្ញុំថាអត់មានទេកូនណាចឹងទៅវាទៅទៅវាពួកម៉ាក់វាមិនយកខ្ញុំមកថ្ងៃខ្ញុំចង់បានសប្បុរសពីបងប្អូនទាំងអស់ដើម្បីតកូនរៀនឯងយើងចំណានេះឲ្យបើស្លាប់អីក៏ស្លាប់ទៅអូនខ្ញុំនិយាយពាក្យខ្លីចឹងហ្មងបើយើងអត់លទ្ធភាពទៅមុខទៀតបាទចាបាទចឹងនិយាយតាបងប្អូនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសបាទសង្ឃឹមថាមានក្តីអាណិតមេត្តាដល់អ៊ំស្រីក៏ដូចជាប្អូនប្រុសដែលជាកូនរបស់គាត់បាទដែលប្អូននៅសិក្សារៀនសូត្របាទហើយថ្ងៃនេះខ្ញុំក៏មានជំនួយឧបត្ថម្ភអំពីសប្បុរសជនខ្មែរអ៊ំប្រុសអ៊ំស្រីលោកយាយលោកតាបងប្អូនទាំងអស់គ្នាដែលគាត់ជាសប្បុរសជនចិត្តបនចិត្តធម៌បាទនៅខាងទីក្រុងបេកាហ្វៀរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទអ៊ំប្រុសឃ្យូយ៉នបាទអ៊ំស្រីឃ្យូសុវារីហើយនឹងកូននឹងចៅនឹងញាតិមិត្តសប្បុរសជនទាំងអស់បាទបងៗអ៊ំពូមីងយាយតាទាំងអស់ដែលរួមថវិកាតាមរយៈ
លោកពូបាទតាអូតាមរយៈអ៊ំប្រុសខៀវយ៉នមកបាទថវិកាថ្ងៃនេះខ្ញុំដកជំនួយថវិការបស់អ៊ំបាទ25ដុល្លារស្មើនឹង100,000ដើម្បីជួយឧបត្ថម្ភទៅអ៊ំស្រីទុកគាត់នឹងដោះស្រាយជីវភាពបាយម្ហូបឬក៏អ៊ំដោះស្រាយបាយទឹកអីកូនចៅរៀនសូត្រឲ្យបានធូរមកកម្រិតដែរណាអ៊ំចា៎បាទអរគុណបាទចឹងជូនទៅអ៊ំខ្ញុំតំណាងថវិកានេះជាជំនួយរបស់សប្បុរសជននៅក្រៅប្រទេសគាត់នៅសហរដ្ឋអាមេរិកអ៊ំប្រុសឃីវយ៉នអ៊ំស្រីឃីវសុវារីបាទគាត់នៅខាងទីក្រុងបេកាហ្វៀលរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនិងបងបងអ៊ំអ៊ំកូនក្មួយគាត់ទាំងអស់គ្នាគាត់រួមជាមួយហើយមិនមែនជួយតែគ្រួសារអ៊ំទេដោយថាគ្រួសារផ្សេងផ្សេងទៀតដែលជួបការខ្វះខាតអីខ្ញុំបានទៅដល់ក៏ដកជំនួយនឹងលៃបែងលៃចែកគ្នាអញ្ចឹងណាអ៊ំណាបាទចាអរគុណបងអរគុណច្រើនអរគុណច្រើនខ្ញុំស្អែកនឹងពងអត់កហងចឹងបានលុយនឹងទិញលៃទិញអង្គអីខ្លះសិនណាអ៊ំណាចាចាបាទអ៊ំមានពាក្យអីមើលជូនពរទៅអ៊ំប្រុសអ៊ំស្រីបានជួយបាទអ៊ំប្រុសអ៊ំស្រីទាំងអស់ដែលបានជួយឧបត្ថម្ភខ្ញុំបានថាបេការយកឲ្យកូនខ្ញុំរៀនសូត្រទិញក៏ទិញមហូបខ្ញុំអរគុណធំសម្រាប់អ្នកទាំងអស់គាត់ឈ្មោះអីគេអូនអ៊ំប្រុសឃីវយ៉នអ៊ំប្រុសឃីវយ៉នអ៊ំស្រីស្រីឃីវសុវារីសុវារីសុវារីខ្ញុំអរគុណគាត់តាំងពីអ្នកធំធំឲ្យគាត់រកស៊ីមានបានឲ្យសុខភាពគាត់ល្អកុំឲ្យគាត់ឈឺស្កាត់ឲ្យគាត់មានកំឡាំងមមួនទៅថ្ងៃមុខបាទបាទចឹងអ៊ំពូមីងលោកយាយលោកតាបាទជាទីគោរពជាទីស្រឡាញ់អ៊ំប្រុសឃីវយ៉នអ៊ំស្រីឃីវសុវារីនិងបងបងអ៊ំអ៊ំមីងពូយាយតាសប្បុរសជនទាំងអស់គ្នាបាទនៅខាងទីក្រុងបេកាហ្វៀរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានផ្ដល់ជំនួយមកខ្ញុំបានដកបែងរំលែកជួយឧបត្ថម្ភតរអ៊ំស្រីបាទក្រុមគ្រួសារក៏ដែលអ៊ំមានការលំបាកការខ្វះខាតរស់នៅតទល់តែពីរអ្នកម្ដាយនិងកូននេះបាទដូច្នេះហើយក៏សូមជូនពរដល់អ៊ំអ៊ំបងប្អូនម្ចាស់ជំនួយទាំងអស់អ៊ំប្រុសឃីវយ៉នអ៊ំស្រីឃីវសុវារីកូនចៅទាំងអស់គ្នាបាទជួបតែសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងភេទឡើយខ្ញុំបាទសម្បត្តិជនក៏គោរពជូនពរពុកម៉ែបងប្អូនជនរួមជាទាំងក្នុងនិងក្រៅប្រទេសជួបតែសេចក្តីសុខសេចក្តីចម្រើនដល់អ្នកអស់គ្នាប្រសិនបើមានពូលោកយាយលោកតាម្ចាស់ជំនួយទាំងអស់មានបំណងចង់ជួយឧបត្ថម្ភបាទជាកងឬក៏ជាថវិកាសម្រាប់សិក្សាដល់បងប្អូនប្រុសបាទដែលក៏តស៊ូប្រឹងប្រែងរៀនសូត្រឬក៏ជាស្បៀងអាហារគ្រឿងបរិការហូបចុកសម្រាប់ក្រុមគ្រួសារគាត់អាចតកតងតាមរយៈខ្ញុំបាទសម្បត្តិជនបាទទី1គឺអាចសមមើលវីដេអូនេះដល់ទីបញ្ចប់ខ្ញុំនឹងដាក់ profile បាទ Facebook នៅខាងចុងវីដេអូបាទដើម្បីងាយស្រួលយាយតាបងប្អូនមើលតាមនឹងហើយ add friend ក្នុងការ call ទំនាក់ទំនងតាម Messenger សម្រាប់យាយតាបងប្អូននៅប្រា Facebook ងាយស្រួលក្នុងការមើលមុខគ្នាស្ដាប់សំឡេងឬក៏តកតងតាមរយៈលេខទូរស័ព្ទ0964242022បាទហើយផ្ដល់ជំនួយផ្សេងផ្សេងមកខ្ញុំបាទនឹងពំនាំយកមកជួយឧបត្ថម្ភគាត់ទៅតាមតម្រូវការជាក់ស្ដែងបាទសូមជូនមគ្គផលផលបុណ្យទាំងអស់គ្នាបាទយាយតាអង្គពូមីងមានការខុសឆ្គងខ្វះខាតក៏សូមអធិស្ឋានភេទោសបាទគ្រប់ជំរាបលាបាទ